សេចក្តីសង្ខេបអំពីវិធីប្រើប្រាស់អនុសម្បទញ្ញៈឲ្យកម្ចាត់ឧបសគ្គនៅក្នុងចិត្តខ្ញុំបានដឹងថាបន្ទាប់ពីអ្នកស្ដាប់នៅវីដេអូរបស់ខ្ញុំទាំងពីរឃ្លីបហ្នឹងប្រហែលជាមានការលំបាកនៅក្នុងការស្រុបអត្ថន័យដូច្នេះហើយទើបខ្ញុំធ្វើវីដេអូនេះឡើងដើម្បីជាការចែកជូនដល់បងប្អូនទាំងអស់គ្នាហើយនៅក្នុងការសង្ខេបនេះគឺមាន17ចំណុចធំធំគឺនឹងលើកឡើងនិយាយអំពីគំនិតដ៏មានអានុភាពខ្លាំងក្លាបំផុត1ចម្លើយនៃបញ្ហាទាំងឡាយសិតតែបង្កប់នៅក្នុងបញ្ហានោះនៅពេលដែលអ្នកហៅរោគអវ័យដោយសទ្ធានិងភាពជឿជាក់នោះភាពឆ្លាតវៃដែលគ្មានដែនកំណត់នឹងឆ្លើយតបទៅតាមអវ័យដែលអ្នកចង់ទី2ទំលាប់គឺជាមុខងាររបស់អនុសម្បទញ្ញៈពលគឺគ្មានអំណាចអនុសម្បទញ្ញៈអវ័យធំជាងអំណាចនៃទំលាប់ដែលមានឥទ្ធិពលមកលើជីវិតនោះទេរូបអ្នកគឺជាអ្នកបង្កើតទំលាប់នោះឯងទី3អ្នកអាចបង្កើតរូបភាពនៃទំលាប់នៅក្នុងអនុសម្បទញ្ញៈដោយបញ្ជាក់ដដែលអំពីគំនិតនិងទង្វើអវ័យមួយរហូតដល់វិដិតជាប់នៅក្នុងអនុសម្បទញ្ញៈហើយក៏คล้ายទៅជាប្រតិបត្តិដោយស្វ័យប្រវត្តិដូចជាការហែទឹកការរាំការវាអត្តបទការដើរឬក៏ការបើកបោះជាដើមទី4អ្នកមានសិទ្ធនៅក្នុងការជ្រើសរើសអ្វីផ្សេងផ្សេងរួមទាំងទម្លាប់ល្អនិងអាក្រក់ដូច្នេះហើយចុះហៅរោគតែទម្លាប់ល្អល្អទៅបានហើយ5រូបភាពនៅក្នុងចិត្តអវ័យក្តោយដែលឈរនៅលើសទ្ធាវាធ្វើឲ្យសម្បញ្ញាចាប់យករូបភាពនោះទុកបន្ទាប់មកវាក៏បញ្ជូនទៅឲ្យអនុសម្បញ្ញាដែលបណ្ដាលឲ្យវាคล้ายទៅជាការពិតនៅក្នុងដំណាក់កាលក្រោយមកទី6ឧបសគ្គតែមួយគត់ដែលរារាំងអំពីភាពជោគជ័យរបស់អ្នកគឺចិត្តគំនិតនិងក្តីសុបិននៅក្នុងចិត្តរបស់អ្នកនេះឯងទី8សម្បជញ្ញៈប្របានដូចជាកាមេរ៉ាចំណែកអនុសម្បជញ្ញៈប្របានដូចជាហ្វីលដែលចាំតែផ្ដិតចាប់យករូបភាពផ្សេងផ្សេងយកមកទុកទី9អពមង្គលដែលកាត់ឡើងចំពោះអ្នកណាម្នាក់វាគឺជាគំនិតភ័យខ្លាចដែលកាត់ឡើងដដែលនៅក្នុងចិត្តយើងអាចកំចាត់គ្រោះមិនល្អទាំងឡាយដោយការព្យាករលឹកដឹងថាអ្វីក៏ដោយដែលអ្នកធ្វើវានឹងសម្រេចទៅតាមបញ្ជានៃព្រះជាម្ចាស់ដូច្នេះចូលបង្កើតរូបភាពសុភមង្គលឲ្យកើតឡើងនៅក្នុងចិត្តហើយជឿជាក់ទៅលើវាទី10នៅក្នុងការបណ្ដោះទម្លាប់ថ្មីថ្មីអ្នកត្រូវប្រកាសចិត្តថានោះគឺជាសេចក្តីត្រូវការរបស់ខ្លួនយ៉ាងពិតប្រាកដនៅពេលដែលអ្នកចង់ជំរុញទម្លាប់មិនល្អចោលនោះចាត់ទុកថាគឺជាការតាំងចិត្តដ៏ល្អមួយដែលវាល្អជាងការបណ្ដោយឲ្យទម្លាប់នោះនៅតែដិតជាប់នឹងខ្លួនតទៅទៀតបើអ្នកពិតជាចង់ជំរុញទម្លាប់មិនល្អនោះមែននោះប្របានដូចជាអ្នកទទួលជោគជ័យបានពាក់កណ្ដាលទៅហើយទី11សម្ដីរបស់អ្នកដតីមិនអាចធ្វើឲ្យអ្នកឈឺចាប់បានទេលើកលែងតែសម្ដីនោះអ្នកយកមកទុកនៅក្នុងចិត្តបណ្ដាលឲ្យវាคล้ายទៅជាការឈឺចាប់ចូលសម្រាប់ខ្លួនឲ្យស្របជាមួយនឹងគោលដៅនៃជីវិតនោះគឺក្តីស្ងប់សុខសោមនស្សរីករាយចូលចងចាំថាអ្នកគឺជាបុគ្គលតែម្នាក់គត់ដែលជាម្ចាស់គំនិតនៅក្នុងចក្រវាលរបស់ខ្លួនទី12ការផឹកស្រាមិនអាចជួយទប់ស្កាត់បានគឺជាចំណងដែលក្រាន់តែរត់គេចអំពីការពិតរបស់អនុសម្បទញ្ញៈតែប៉ុណ្ណោះមូលហេតុនៃការញៀនស្រាគឺបណ្ដាលមកពីគំនិតអវិជ្ជមាននិងគំនិតនៅក្នុងផ្លូវបំផ្លាញគេអាចព្យាបាលដោយគិតទៅលើស្មារតីអសរភាពដែលមានន័យថាការរំដោះខ្លួនការវឹកហាត់ទប់ចិត្តនិងការសម្លឹងមើលទៅលើសុភមង្គលរួមទាំងការសម្រេចជោគជ័យដែលទទួលបានពីការឈប់ផឹកស្រាទី13មនុស្សជាច្រើនធ្លាក់ជាទេសកលនៃគ្រឿងសង្វឹងព្រោះតែពួកគេបដិសេធមិនព្រមទទួលស្គាល់ថាខ្លួនឯងគឺជាមនុស្សដែលកំពុងតែញៀនគ្រឿងសង្វឹង
ី14ច្បាប់នៃអនុសម្បញ្ញៈអាចនាំទាំងទុកឬក៏សុខមកឲ្យពលគឺវាអាស្រ័យទៅលើវិធីដែលអ្នកជ្រើសរើសយកមកប្រតិបត្តិទី15រូបបារម្ភឬក៏ក្តីសម័យហើយនឹងក្តីសុបិនអាចនាំអ្នកទៅរកដបស្រាដូច្នេះចូលឲ្យវាជួយរំដោះអ្នកឲ្យមានអិសរាភាពដោយក្តីសម័យឲ្យឃើញថាខ្លួនឯងបានរត់គេចផុតអំពីគ្រឿងស្រវឹងទាំងឡាយហើយទី16មូលហេតុពិតប្រកបមនុស្សញៀនស្រាគឺគំនិតនៅក្នុងផ្លូវអវិជ្ជមាននិងបំផ្លាញមនុស្សប្រព្រឹត្តតាមអវ័យដែលគេកំពុងតែគិតនៅក្នុងចិត្តទី17ពេលភាពភ័យខ្លាចចូលមកកោះទ្វារនៅក្នុងចិត្តរបស់អ្នកចូលទុកឲ្យសធានឹងជំនឿទៅលើព្រះជាម្ចាស់ព្រមទាំងរឿងល្អល្អទាំងឡាយជាអ្នកបើកទ្វារនោះចោះ